ាត់សមយុទ្ធរួមគ្នាគឺលំហាត់ឆ្មាំអង្គរចាសមយុទ្ធឆ្មាំអង្គរដែលជាការធ្វើសមយុទ្ធរួមគ្នារវាងកងទ័ពនៃប្រជាជាតិកម្ពុជាជាមួយនឹងសហរដ្ឋអាមេរិកហើយយើងឃើញថាមន្ត្រីកងទ័ពនៃប្រទេសកម្ពុជាក៏ដូចជាមន្ត្រីកងទ័ពនៅក្នុងសហរដ្ឋអាមេរិកគឺបានធ្វើការសហការគ្នាយ៉ាងល្អប្រសើរក៏ដូចជាពួតដៃគ្នាធ្វើយ៉ាងណាគឺធានាឲ្យបាននៅសេចក្តីសន្តិសុខក៏ដូចជាសវត្ថិភាពជូនដល់ប្រជាពលរដ្ឋកម្ពុជានិងជួយសង្គ្រោះបាលក្ខណៈត្រៀមសង្គ្រោះនានាសម្រាប់ប្រទេសទាំងពីរផងដែរតែយើងឃើញថាមន្ត្រីកងទ័ពនៃប្រទេសកម្ពុជានិងមន្ត្រីកងទ័ពអាមេរិកគឺបានបើកជាផ្លូវការនៅសមយុទ្ធឆ្នាំអង្គរឆ្នាំ2016នៅឯសាលាវឹកវើនសម្រាប់កងកម្លាំងថែរក្សាសន្តិភាពពហុជាតិនៅឯខេត្តកំពង់ស្ពឺនៅក្នុងថ្ងៃទី14ខែមីនាឆ្នាំ2016ម្សិលមិញនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតអាមេរិកសេចក្តីប្រកាសបានលើកឡើងថានេះគឺជាសមយុទ្ធយោធាប្រចាំឆ្នាំទ្វេភាគីដោយមានកម្ពុជាធ្វើជាម្ចាស់ផ្ទះហើយកងកម្លាំងជើងគោកអាមេរិកប្រចាំនៅតំបន់ Pacific គឺជាអ្នកឧបត្ថម្ភលំហាត់សមយុទ្ធនេះគឺបានឈានចូលដល់ឆ្នាំទី7ជាប់គ្នាដោយមានបំណងពង្រឹងរួមគ្នានៅសមត្ថភាពក្នុងការផ្តល់នៅជំនួយសង្គ្រោះមហន្តរាយក៏ដូចជាមនុស្សធម៌និងការកែលម្អនៅកិច្ចសហប្រតិបត្តិការរវាងយោធានិងយោធាតាមរយៈសេចក្តីប្រកាសនោះផងដែរលោកស្រីជូលីឆឹងដែលជាភារធារីនៃស្ថានទូតអាមេរិកនៅរាជធានីភ្នំពេញបានមានប្រសាសន៍ផងដែរថាខ្ញុំជឿថាសមយុទ្ធឆ្នាំអង្គរដែលចាប់ផ្ដើមនៅថ្ងៃនេះគឺបង្ហាញជាគំរូនៅរឿងដ៏ល្អបំផុតមួយចំនួនដែលយោធាអាចសម្រេចបានសម្រាប់ប្រទេសនិងប្រជាជនរបស់គេសកម្មភាពនៃសមយុទ្ធឆ្នាំអង្គររួមមានការវឹកវើនិងការផ្លាស់ប្ដូរគ្នាតាក់ទងទៅនឹងជំនួយមនុស្សធម៌ការឆ្លើយតបចំពោះមហន្តរាយការផ្ដល់ការសង្គ្រោះបន្ទាន់វិស្វកម្មការកម្ចាត់គ្រឿងផ្ទុះការប្រឆាំងទៅនឹងគ្រឿងផ្ទុះកែច្នៃការដឹកជញ្ជូនមនុស្សនិងគ្រឿងផ្គត់ផ្គង់ហើយនឹងការពង្រឹងសមត្ថភាពនៃអ្នកដឹកនាំប្រទេសទាំងអស់រួមទាំងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកផងដែរនឹងមានសវត្ថិភាពច្រើនឡើងសម្រាប់ការរស់នៅបើផ្នែកយោធាមានជំនាញខ្ពស់នៅក្នុងកិច្ចការទាំងអស់នេះសមយុទ្ធរយៈពេល2សប្តាហ៍នេះគឺមានការចូលរួមពីសំណាក់កងយុទ្ធពលខេមរភូមិន្ទកងកម្លាំងមកពីមជ្ឈមណ្ឌលជាតិសម្រាប់រក្សាសន្តិភាពមជ្ឈមណ្ឌលកម្ចាត់មីននិងយុទ្ធភ័ណ្ឌសល់ពីសង្គ្រាមក៏ដូចជាកងអរិយអាវុធហត្ថកម្ពុជាចំណែកឯកងកម្លាំងអាមេរិកមានមកពីកងទ័ពជើងគោកប្រចាំនៅតំបន់អាស៊ីប៉ាស៊ីហ្វិកបញ្ជាការដ្ឋានសម្រាប់ជំនួយដល់តំបន់ប្រតិបត្តិការសឹកកងពលតូចវិស្វកម្មទី130សម្រាប់តំបន់ប្រតិបត្តិការសឹកកងពលតូចតម្រួតយោធាទី8កងវរៈសនាតូចកំចាត់យុទ្ធពលយុទ្ធភ័ណ្ឌផ្ទុះទី303កងកម្លាំងការពារជាតិមាតុភូមិពីរដ្ឋអ៊ីដាហូបញ្ជាការដ្ឋានទី18ផ្នែកវិជ្ជសាស្ត្រមជ្ឈមណ្ឌលរំលាយយុទ្ធភ័ណ្ឌផ្ទុះកាយឆ្នៃនិងកងពលតូចទី413ទទួលបន្ទុកកិច្ចការកងត្រាហើយបើតាមលោកឧត្តមស្នី Evert F Doman ទី3ដែលជាមេបញ្ជាការការដ្ឋានទី8គ្រប់គ្រងតំបន់ប្រតិបត្តិការសឹកបានលើកទឹកចិត្តឲ្យអ្នកចូលរួមចំនួន155នាក់ឲ្យចាប់យកឱកាសនោះដើម្បីរៀនសូត្រពីចារឯកទេសរបស់គ្នាទៅវិញទៅមកហើយស្វែងយល់អំពីវប្បធម៌និងប្រពៃណីល្អៗពីគ្នាលោកក៏បានមានប្រសាសន៍ផងដែរថាជំនួយមនុស្សធម៌និងជំនួយសង្គ្រោះមហន្តរាយគឺជា
អតិភិបសម្រាប់ប្រទេសយើងទាំងពីរហើយនៅក្នុងពេលដែលយើងធ្វើប្រតិបត្តិការជាមួយគ្នាក្នុងតំបន់ដែលមានភាពស្មុគស្មាញនិងចេះតែមានការប្រែប្រួលសម្ពាធបែបនេះគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់សន្តិសុខនិងស្ថិរភាពនៃតំបន់របស់យើងនៅពេលដែលយើងរួមគ្នាវឹកវើជាមួយគ្នានិងមានការរីកចម្រើនទៅមុខជាមួយគ្នានៅពេលនោះគឺយើងនឹងធានាបានថាយើងមានការត្រៀមជាស្រេចជាមួយគ្នាសម្រាប់ធ្វើអ្វីដែលនឹងកើតឡើងនៅក្នុងថ្ងៃអនាគតរបៀបវិរៈនៃការវឹកវើដែលមានភាពមមាញឹករួមមានការសិក្សារៀនសូត្រការសិក្សានៅមេរៀនការកសាងនិងពង្រីកក្រុមក៏ដូចជាលំហាត់ជាក់ស្ដែងដែលមានបំណងជំរុញការផ្លាស់ប្ដូរគ្នានិងឱកាសសម្រាប់ឲ្យយោធានៃប្រទេសទាំងពីររៀនសូត្រពីគ្នាតាក់ទងទៅនឹងយុទ្ធវិធីបច្ចេកទេសនិងរបៀបនានាដោយទន្ទឹមនឹងនោះគឺក៏មានការពង្រឹងនិងកសាងមូលដ្ឋានគ្រឹះសម្រាប់សមយុទ្ធផ្ដល់ជំនួយមនុស្សធម៌និងសង្គ្រោះមហន្តជំនួយសង្គ្រោះមហន្តរាយនាពេលអនាគតការវឹកវើនិងផ្លាស់ប្ដូរគ្នាផ្នែកទ្រឹស្ដីក្នុងសមយុទ្ធឆ្នាំអង្គរនឹងឈានដល់សមយុទ្ធរួមគ្នាជាក់ស្ដែងនៅថ្ងៃទី25ខែមីនាខាងមុខនេះចា៎នេះគឺជាព័ត៌មានពាក់ព័ន្ធជាមួយនឹងលំហាត់សមយុទ្ធឆ្នាំអង្គរក្នុងឆ្នាំ2016ហើយគួររំលឹកផងដែរថានេះគឺជាឆ្នាំទី7ជាប់គ្នាហើយដែលកងទ័ពនៃប្រជាជនកម្ពុជានិងសហរដ្ឋអាមេរិកបានធ្វើការរួមគ្នាពាក់ព័ន្ធជាមួយនឹងលំហាត់សមយុទ្ធនេះ